ងតែធ្វើប្រកែដល់ស្រាប់អញ្ចឹងទៅរហូតរឿងរាល់ថ្ងៃណាជំនឿភ្នាក់ផ្អើលនឹងវាមកពីអ្នកស្រុកជឿអញ្ចឹងដែរបានគេចេះតែបោកហ្នឹងណានៅចិត្តចិត្តនេះកប់លពោចេញមាសហើយណាក៏មានដែរហ៎អូអារឿងអញ្ចឹងដឹងថ្ងៃណាអាត្មាខត់ញាតញោមអាត្មាមិនស្ដាប់ទៅទៀតនោះនឹងឯណាខ្ជិះចេញពេកឯណានោះក៏ទៅដែរឯណាទឹកផុសឯណាក៏ទៅដែរមកវិញដុតអស់ច្រើនគ្នាណាមានទៅជាអីមនុស្សនៅស្រុកអាត្មាហ្នឹងឯណាទៅវះកាត់ប្រើវេទមន្តឯណាចេះតែជឿធោអាខំសំដែងនឹងស្អកកចងត់បាត់ស្ដាប់ហ្នឹងហើយហើយទៅជឿជឿអញ្ចឹងឯងណាអានឹងមកពីអីពូជនៃមច្ឆាទិដ្ឋិនឹងវាមាននៅក្នុងអញ្ចឹងអញ្ចឹងបានអាត្មានិយាយរឿងកផ្លែងលេងថាឲ្យតែផ្លែកឲ្យតែល្បីអីបន្តិចហ្នឹងជាប៉ាល់ជឿយើងមើលដូចប៉ាហ៊ីបើប្រកាសភ្លេងទ្រង់ទួងឆាំងថាខ្ញុំជាប៉ាហ៊ីស៊ីលុយផំស្អុយមយោកាក់អីហ្នឹងចេះជុកចេញក្របស្គរចេញស្អីចេញស្អីអាត្មាថាឯគាត់នេះបើសិនជាឈប់លេងប៉ាហ៊ីទៅដល់ស្លៀកអាសពតសអង្គុយលើថ្មហើយជុកអាចកោចេញស្គរក្របអីហ្នឹងដឹងយិតយងយោយកលុយទៅបូជាប៉ុណ្ណាទៅទេព្រោះជំនឿហ្នឹងវានៅប្រទេសផ្ដាស់ពេញស្រុកយើងស្រុកឥណ្ឌាសពថ្ងៃហ្នឹងណាយើងលមមដែរទេស្រុកខ្មែរយើងបានធួទុកប៉ុណ្ណឹងបើនៅស្រុកឥណ្ឌាឃើញនេះបាត់ធួអស់ជិត1000ឆ្នាំដោយគេរំលុករំលែកធួប្រពុតអស់ជិត1000ឆ្នាំមកជំនឿក្រណសាសនាផ្សេងផ្សេងជាង100សាសនានៅឥណ្ឌាសពថ្ងៃខ្លះគោរពស្វាខ្លះគោរពគោណាខ្លះគោរពដើមឈើអញ្ចឹងទៅខ្លះគោរពឆ្កែអញ្ចឹងទៅណាហើយយើងបើអត់ធัวព្រះអង្គមិនដឹងគោរពអីទៀតទៅណាប៉ណ្ណឹងហើយនឹងមានលោកខ្លះឈឺទៅស៊ីអាចគោណាលឺល្បីគោនៅបាត់ដបងតែប្រកែលោកឈឺឈឺទៅដល់គេថាអុយតែស្អីចេញពីគោហ្នឹងមកគឺប្រកែហ្នឹងហើយទៅដល់ក្រោយគេមានសល់អីសល់តែអាចគោយកមកគោទឹកផឹកទៅហើយមានបានជាស្អីមកដល់ដុតណាអីហាមស្ដាប់ដឹងនិយាយថាម៉េចណាធួព្រះអង្គសម្ដែងហើយថាអ្វីអ្វីវាកើតពីហេតុទេណាចប់មកអ្នកយល់ធួព្រះអង្គគឺថាចប់ត្រឹមតែយល់ថាធួទាំងឡាយកើតពីហេតុណាដោយព្រះអង្គសម្ដែងថាធួដែលគេប្រាថ្នាមិនងាយបានដូចចិត្តនឹងដូចជាអាយុវែងណាសុំឲ្យបានអាយុវែងជាធួដែលសុំមិនងាយបានសុំឲ្យបានសេចក្តីសុខក៏ជាធោះសុំមិនងាយបានសុំឲ្យគួងវងទ្រព្យសម្បត្តិសុំឲ្យមានសុខភាពល្អសុំឲ្យងាប់ទៅទៅកើតឋានសួគ៌ជាធោះដែលគេសុំមិនងាយបានក៏ប៉ុន្តែធោះទាំងអស់នោះវាកើតពីហេតុដែលព្រះអង្គសម្ដែងឲ្យថាហេតុនៃអាយុវែងគឺដោយសារការមិនបៀតបៀនសត្វណាការមិនបៀតបៀនសត្វការមិនសម្លាប់សត្វការមិនសម្លាប់សត្វនឹងគឺជាពូជនៃការបានអាយុវែងហើយវា logic ណាស់ធួរបស់ព្រះអង្គនឹងអត់មានហេតុថាគ្រាន់តែសុំបានអាយុវែងទេចង់មិនឲ្យខ្លួនឯងអាយុខ្លីគឺកុំសម្លាប់គេឲ្យអាយុខ្លីណាហើយចង់មានសុខភាពល្អមិនមែនបានមកពីការសុំទេយើងគិតថាពុទ្ធសាសនាក៏ជារឿងអបិយជំនឿប៉ុន្តែយើងបែរមកស្ដាប់ពាក្យព្រះអង្គវិញមើលតើជារឿងអបិយជំនឿទេអត់ទេអត់មានកន្លែងណាបង្រៀនមនុស្សឲ្យសុំទេពុទ្ធណាដាច់ខាតអត់មានបង្រៀនឲ្យមនុស្សសុំទេតែឲ្យមនុស្សធ្វើឲ្យមនុស្សធ្វើទៅតាមទ្វាកាយទ្វាវាចាទ្វាចិត្តហើយសំដែងអំពីអំពើហើយនឹងផលនៃអំពើនោះគឺកម្មផលនឹងឯងហើយដើម្បីឲ្យมันមានជំងឺច្រើនព្រះអង្គអត់ឲ្យបៀតបៀនសត្វលោកឲ្យបានសេចក្តីទុក្ខណាដូច
ដូចជាពោតកតតេសធិរៈអញ្ចឹងនេះវាមានហេតុរបស់វាមកបួសឲ្យសម្រេចព្រះរហន្តឲ្យឈឺពងបែកពេញខ្លួនឲ្យបែករហូតដល់ក្នុងសាច់បែកឆ្អឹងទៅទៀតរហូតដល់បរិណិព្វានទៅពីជាតិមុនកើតជាព្រានមរឹកទៅបាញ់សត្វណាបាញ់សត្វទៅយកមកលក់ទៅមានក្លាសេតកអីដូចយើងណាបាញ់សត្វមកសត្វណាលក់លក់ហើយចឹងទៅអាខ្លះគឺថាលក់មិនអស់កាច់ជើងហើយកាច់ស្លាបទុកស្អែកខាងស្អែកចឹងទៅវាអត់ងាប់វាអត់ស្អុយទេណាបើសម្លាប់វាទៅវាឆាប់ស្អុយឆាប់ខូចអញ្ចឹងទៅប៉ុន្តែមានបនបានធ្វើជាមួយនឹងព្រះអរហន្តហើយក៏កល្យាណកម្មផ្សេងច្រើនទៀតមួយសែនកម្មមកមកជួបព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងបួសនៅក្នុងសាសនាក្រំដល់បួសហើយបានមកបន្តិចនឹងចាប់ដើមឈឺមកទៀតឈឺពងបែកមុនបងពងបែកលើស្បែកធម្មតាអស់អានឹងទៅពងឡើងប៉ិនដេញផ្លែសដែកអានឹងបែកអស់ទៀតទៅពងប៉ិនផ្លែបត្រាអានឹងបែកទៀតទៅពងប៉ិនផ្លែភ្នៅបែកភុះហ្មងណារហូតដល់ទៅដើរលេងរួចទៅស្អុយពេកទៅវិខសង្រត់ចោលអស់ណារត់ចោលអស់ទៅព្រះអង្គប្រមាលមើលទៅឃើញថាពោតកតតេសធិរៈនឹងមានសេចក្តីទុកព្រះអង្គទ្រង់និមន្តទៅមើលដោយខ្លួនព្រះអង្គផ្ទាល់ទៅដល់ព្រះអង្គទ្រង់មានព្រះពុទ្ធដីកាលួងលោមទាំងក្នុងបតីករណាដ៏ខ្ពង់ខ្ពស់អត់មានខ្ពើមឆ្អើមអីទេចាប់បង្វិលឲ្យវាស្រួលកាយរបស់លោកនឹងហើយទាញជីវរបំរុងយកទៅគក់អញ្ចឹងទៅព្រះអនន្តឃើញក៏បញ្ញាបញ្ញាទៅដល់ថាព្រះអង្គហើយកុំមានបតីខ្វល់ខ្វាយតិចចោះសូមព្រះអង្គកុំខ្វល់ខ្វាយរឿងហ្នឹងទុកឲ្យខ្ញុំព្រះអង្គតែអញ្ចឹងមកព្រះអនន្តទៅជួយផងទៅណាព្រះអនន្តក៏ដាំទឹកទៅបោកជីវរសិតទៅខ្ទុះសិតទៅឈាមហ្នឹងហើយបានយកមកកណាត់ក្តៅជ្រលក់ជូតខ្លួននឹងដើម្បីឲ្យវាស្ងួតអាខ្ទុះអីដែលវាបែកនឹងព្រះអង្គទ្រង់ឈួរនៅនឹងក្បាលតំណេករបស់ពោតកតតេសធិរៈនឹងព្រះអង្គសម្ដែងបកាថាដែលអចរង្គវតិយង្កាយោបតវិងសិទ្ធិអតិសេសតេឆថោអបេតវិញ្ញាណោនិរដ្ឋังវកលឹងកិរង្គអានឹងធ្វើឲ្យយើងចេះមួយទៀតថាមនុស្សឈឺអ្នកសម្ដែងធូរមិនបាច់អង្គុយក៏បានឈួរសម្ដែងក៏បានដែរយើងកុំប្រកាន់ពេលមនុស្សឈឺឯងមនុស្សឈឺត្រូវតែចុះមកអង្គុយញាតិជីដូនខ្លះហ្នឹងគាត់តែឈឺគាត់អត់ហ៊ានទៅស្ដាប់ធូរទេខ្លាចអង្គុយសន្ទោបទៅមិនកើតអង្គុយកៅអីទៅមិនកើតអត់ទេរឿងធូរព្រះអង្គអត់មានធ្វើបាបយើងទេញាតិញោមឈឺមិនកើតទៅដល់ដេកនៅនេះក៏បានដែរអាទេឲ្យស្ដាប់អត់មានទោសអីទេរឿងឈឺមើលដោយពោតតែគាត់តាទេសធិរៈអញ្ចឹងហើយយើងមើលលោកនៅជាពុទ្ធជនហើយព្រះអង្គជាព្រះសម្មាសម្ពុទ្ធទៅឈួរណ្ដៃហ្នឹងណាសម្ដែងព្រះអង្គអនុគ្រោះអត់មានវាគ្រាន់តែថាចាំបាច់អ្នកសម្ដែងធូរអង្គុយខ្ពស់ហ្នឹងដើម្បីរក្សាការពារមនុស្សប្រមាថតែប៉ុណ្ណោះណាដើម្បីឲ្យមនុស្សអ្នកស្ដាប់ហ្នឹងយកចិត្តទុកដាក់តែប៉ុណ្ណោះកុំឲ្យមានគំនិតប្រមាថមើលងាយណាជាប់ប៉ុណ្ណឹងទៅលោកក៏បានសម្រេចជាព្រះអរហន្តទៅដោយបដិស័យបុណ្យក្រាស់មកហើយក៏បរិដិពានលើក្រេហ្នឹងទៅណាហ្នឹងហើយឈឺបានព្រះសម្មាសម្ពុទ្ធមកអញ្ចឹងយើងក៏មិនដឹងថាអរប៉ុណ្ណាទៅទេណាណាអានេះអត់អូតូរវាទេហ្នឹងហើយហើយនេះធោអចរង្គវតយ៉ាងកាយយោហ្នឹងមិនមែនសូត្រសម្រាប់យក5000ខែភ្ជុំហ្នឹងណាណាសូត្រឲ្យពិចារណា
ថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រោគប្រយោជន៍គ្មានកាយនេះគឺកាយយើងទាំងអស់គ្នាហ្នឹងណាឲ្យពិចារណាកុំភ្លេចខ្លួនកុំប្រមាទឲ្យពិចារណាអញ្ចឹងទេមិនមែនឲ្យតែចូលឆ្នាំអនិច្ចាវត្តសង្ខារៈចប់5000រួចគ្នាឲ្យលោកណែលោកឯងសូត្រមកមេអញឲ្យ5000រួចគ្នាហ្មងមិនអញ្ចឹងទេរឿងហ្នឹងគឺរឿងសូត្រដោយក្រណេថាលោកសូត្រគ្នាច្រើនសម្ដែងធ្វើធัวរួមគ្នាតែប៉ុណ្ណោះទេតែកិច្ចសំខាន់គឺឲ្យយើងសង្វេគឲ្យយើងពិចារណានៅក្នុងជីវិតអានឹងសារៈសំខាន់នៃការសម្ដែងធัวហ្នឹងមិនសម្ដែងធัวដើម្បីដូរយកគ្រឿងបូជាដូចជាអ្នកលេងរបាំឬក៏ដូចអ្នកឡើងច្រៀងឬក៏ដូចអ្នកលេងប៉ាហ៊ីនោះទេរឿងសម្ដែងធัวនេះណាដូចជាព្រះអង្គទ្រង់ទទួលចង្ហាន់បិណ្ឌបាតពីពុទ្ធបរិស័ទហ្នឹងក៏មិនមែនដើរដើម្បីទទួលយកដោយការលមោពេលណាគឺដើម្បីអនុគ្រោះព្រះអង្គអនុគ្រោះណាដែលព្រះអង្គទៅទទួលចង្ហាន់បិណ្ឌបាតហ្នឹងព្រោះស្ដេចមន្ត្រីកហបតីនាមកុងសីក្នុងបរមរាជវាំងហ្នឹងសុទ្ធតែពវរណាឲ្យព្រះអង្គនៅស្ងៀមគេយកចង្ហាន់មកប្រគេនម៉ាក់អីក៏មានដែររហូតដល់ទេវតាទៅទៀតទៅដើមទៅកិច្ចក្បាលគ្នាចង់មកធ្វើបុណ្យជាមួយព្រះអង្គតែប៉ុន្តែព្រះអង្គអត់អនុញ្ញាតទេគឺទុកឲ្យអ្នកក្រធម្មតាវិជានរះទូទៅនឹងបានប្រគេនគ្នាប្រគេនទៅបានបុណ្យច្រើនអញ្ចឹងក្នុងការទទួលរបស់ព្រះរមេវភៈឬក៏ព្រះរហន្តផ្សេងៗហ្នឹងគឺទទួលដើម្បីអនុគ្រោះអញ្ចឹងតែបើន័យថាក្នុងនាមជាវត្ថុជនលោកជាវត្ថុជនអីអាហ្នឹងមានកិលេសមានការលោភលោភលន់អីអាហ្នឹងវាជារឿងសាមញ្ញរបស់វត្ថុជនបើន័យថាអរិយបុគ្គលហ្នឹងលោកមានស្មារតីក្នុងការទទួលអញ្ចឹងណាដល់ណែណាដល់អនិច្ចាវត្តសង្ខារាជាប់ទៅ5000អញ្ចឹងហ៎មិនមែនមើងងាយមិនមែនសើចចំអករឿងយើងប្រកេនលោកហ្នឹងទេយើងបូជាលោកអាហ្នឹងវាជារឿងបូជាហើយប៉ុន្តែថាធួមួយគៀថាធួមួយម៉ាត់គឺมันអាចថ្លៃប្រហែល5000ហ្នឹងទេយើងកុំគិតថាអឺលោកសូត្រប៉ុណ្ណឹងទៅ10000រួចគ្នាអីលោកមិនអញ្ចឹងទេណាទេតិចធ្វើប៉ុណ្្នឹងរួចគ្នាត្រឹមតែលោកឆាន់ហើយស៊ូលោកទាំងស៊ីទាំងសោតយកហ្មងមែនទេមែនស្មើគ្នាត្រឹមប៉ុណ្្នឹងទេប្រធោកាត់ថ្លៃអត់បានទេណាប្រធោកាត់ថ្លៃអត់បានទេប៉ុន្តែថាយើងមានតិយធោប៉ុណ្ណាយើងបូជាប៉ុណ្ណាតាមសទ្ធារបស់យើងប៉ុន្តែថាគោលដៅសំខាន់នៃប្រធោហ្នឹងដូចស្ដាប់ធោហ្នឹងអញ្ចឹងដោយច្រើនយើងគិតថាស្ដាប់យកបន់តែប៉ុណ្ណោះប៉ុន្តែតាមពិតនៃការស្ដាប់ធម៌គឺស្ដាប់ឲ្យយល់សោះសូសាំងលិបតេបញ្ញាគឺស្ដាប់ឲ្យយល់តែការបាននៅការយល់នេះទៅជាប្រយោជន៍នៃការស្ដាប់ធម៌សោះសូសាំងលិបតេបញ្ញាហើយបើសិនជាញាតិញោមឃើញទិសដៅរបស់ពុទ្ធសាសនានឹងឲ្យវាផ្សេងពីការបួងសួងឲ្យវាផ្សេងពីការអង្វរខហើយអានឹងគឺថាកាន់តែមានដំណើរទៅកាន់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាមានដំណើរទៅកាន់ទិសដែលព្រះអង្គធ្លាប់ទៅព្រះអង្គធ្លាប់ទៅមិនមែនទៅដោយការបួងសួងទេព្រះអង្គមិនមែនទៅដោយការសុំពីនរនេះនរនោះទេសំបីតែយើងសូត្រថាពុទ្ធំសរណង្គឆាមិឬក៏ធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិមែនមានពុទ្ធពធពសង្ឃជាទីពឹងមែនប៉ុន្តែទីពឹងក្នុងលក្ខណៈបំភ្លឺនៅតែប៉ុណ្ណោះតែរឿងដើរនៅតែយើងតដែលយើងរកផ្លូវមិនឃើញយើងពឹងព្រះអង្គប៉ុណ្ណឹងពឹងមិនមែនពឹងឲ្យព្រះអង្គដឹកដៃយ៉ាងម៉េចទៅគឺថាពឹងឲ្យព្រះអង្គសម្ដែងធម៌ឲ្យយើងឧទាហរណ៍ដូចតែយើងនៅក្នុងព្រៃជ្រៅដែលយើងមិនស្គាល់ផ្លូវចេញអញ្ចឹងគឺថាយើងត្រូវទៅសួរគេអាហ្នឹងមានន័យថាយើងពឹងគេសួរផ្លូវដើម្បីចេញប៉ុន្តែនៅនោះអត់បានមកដឹកដៃយើងទេព្រោះអី
ព្រោះនៅនោះចេញទៅដល់ផុតផ្លូវហើយវាគ្រាន់តែដូចទូរស័ព្ទមកប្រាប់ប៉ុណ្្នឹងទេណាឧទាហរណ៍ថាយើងវិញក្នុងព្រៃណាវិញក្នុងព្រៃហើយយើងមានទេទូរស័ព្ទ012អីវាប្រព័ន្ធល្អយ៉ាងណាទេទៅសួរអេខ្ញុំវិញក្នុងព្រៃព្រែកឯងនេះហើយណាតាពីមុនព្រៃជ្រៅអញ្ចឹងតើត្រូវដើរតាមផ្លូវណាយើងពឹងឯងត្រូវតែទេទៅរស់ហើយលក្ខណៈដែលយើងថាពុទ្ធំសរណង្គឆាមិហ្នឹងណាប្រហែលប៉ុណ្្នឹងឯងអត់មានលើសពីហ្នឹងថាបើអ្នកឯងស្គាល់ផ្លូវមកជូនខ្ញុំទៅបន្តិចអត់អញ្ចឹងទេព្រោះអ្នកនោះទៅបាត់ហើយឆ្ងាយហើយអញ្ចឹងណាទៅឆ្ងាយហើយប៉ុន្តែអាចទូរស័ព្ទមកដល់ទីហោអញ្ចឹងចុះណាបើយើងតើផ្លូវហើយយើងមានត្រីវិស័យទៅគេប្រាប់ថាឃើញឃើញជ្រោះមួយដើរតាមក្បែរជ្រោះហ្នឹងទៅហើយឃើញដេញវัวហ្នឹងចងវាធ្វើជាស្ពានទៅហើយឆ្លងតាមហ្នឹងទៅអ្នកឯងនឹងមកដល់ផ្លូវធំហើយនឹងពពុទ្ធដែលប្រាប់យើងនឹងប្រាប់របៀបអញ្ចឹងទៅហើយរឿងដើរគឺយើងនឹងឯងបើតាមតែប្រតិករណារបស់សត្វលោកហើយរបស់ព្រះអង្គចំពោះសត្វលោកឃើញសត្វលោកវិលវល់នៅក្នុងវត្តអសង្សារនេះណាបើព្រះអង្គអាចដឹកដៃទៅបានព្រះអង្គដឹកយកទៅអាទាំងអស់ហ្នឹងប៉ុន្តែទុករបស់សត្វលោកវាមិនមែនព្រះជាម្ចាស់ណាធ្វើឲ្យវាកើតឡើងអំពីកិលេសខ្លួនឯងណាវាកើតពីកិលេសខ្លួនឯងវាអត់មានតណាធ្វើឲ្យហើយបដិបត្តិដើម្បីចិញ្ចាក់ទុកក៏ព្រះអង្គឃើញថាវាមានតែការកំចាត់បងកិលេសខ្លួនឯងហ្នឹងណាវាអត់មាននរណាមកកំចាត់កិលេសខ្លួនយើងបានទេឥឡូវយើងទៅថ្វាយអង្គមអ្នកតាឬក៏ទៅថ្វាយអង្គមព្រះជាម្ចាស់អីឲ្យយកចិត្តខឹងពីយើងទៅមើលតែចិត្តខឹងនឹងអស់ទេចិត្តវង្វេងឬក៏ឲ្យបញ្ចូលចំណេះដឹងឲ្យយើងវាអត់បានណាព្រះអង្គសំដែងអញ្ចឹងមើលចង់បានមិនមែនព្រះអង្គហាមទេរឿងដំណើរនៅក្នុងលោកកិច្ចនេះប៉ុន្តែវាមានហេតុដូចអ្វីនោះចង់បានអាយុវែងគឺមិនសម្លាប់សត្វចង់បានសុខភាពល្អគឺមិនបៀតបៀនសត្វចង់បានទ្រព្យសម្បត្តិគង់វង្សត្រូវតែកំលួចទ្រព្យគេណាហើយចង់បានសភាពខ្ពង់ខ្ពស់កើតនៅក្នុងសកលពងពោះត្រូវតែចេះគោរពអោនលំទោនណាហើយចង់បានកិត្តិយសឈ្មោះល្អត្រូវតែមិនច្រណែនគេចង់បាននៅបញ្ញាត្រូវតែចូលទៅរកសមណៈហើយស្ដាប់ធម៌សាក់សួរបញ្ហាឥឡូវបញ្ហាមកហើយប៉ិនវាមិនតន់ចប់អតថាគតមួយទៀតណាពាក្យថាតថាគតមួយទៀតមិនតន់និយាយតិចនិយាយតិចទៀតចុះមិញទៅតែចប់តថាគតដែលមានន័យថាមកដោយប្រការដូចនោះគឺមកដោយអំណាចបារមីដោយមិនមានអ្នកណាបញ្ជូនព្រះអង្គមកទេអានឹងនៃមួយមួយទៀតតថានឹងកតៈនឹងគឺព្រះអង្គទៅដោយប្រការៈដូចឆ្នោទៅនឹងទៅពីណាយើងអភិសេកមិញនឹងគឺត្រង់មណ្ឌលពោធិព្រឹកត្រឹមតែព្រះអង្គមកដល់ពេលត្រាស់ដឹងពេលដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គទ្រង់និមន្តទៅដោយមហាករុណាទៅប្រោសសត្វលោកអស់45ប្រវស្សានឹងទៅរបៀបនេះឯងឈ្មោះថាតថាគតគឺទៅដោយប្រតិកៈករណាណាតថានឹងកិតៈណាកិតៈព្រះអង្គទ្រង់ទៅប្រោសសត្វលោកកាន់ទិព្វផ្សេងៗមានទៅកាន់ព្រះឥសិបតនៈមគ្គទាយវ័នជាដើមណាហើយមានសំណួរសាក់សួរសូមគោរពថ្វាយបង្គំចំពោះលោកម្ចាស់គ្រូជាទីគោរពខ្ញុំកណ្ដាជាបាសម្នាក់ដែលជឿជាក់និងមានសទ្ធាជ្រះថ្លាចំពោះពុទ្ធសាសនាបំផុតសពថ្ងៃនេះខ្ញុំកណ្ដាខ្ញុំបាទមានសំណួរប្រហែលជា3ឬ4សំណួរហើយការសេចក្តីសង្ស័យឆ្ងល់យ៉ាងខ្លាំងនៅក្នុងចិត្តដូច្នេះសូមលោកម្ចាស់គ្រូមេត្តាអនុគ្រោះឆ្លើយផងសំណួរទី1តើការជឿព្រះពុទ្ធរូបនឹងបានបន់
ឬបានផលដែរឬទេណាតើនឹងបានបុណ្យនឹងបានផលយ៉ាងណាឬប៉ុណ្ណាទៅណាអានឹងវាទាល់តែយើងស្វែងយល់ថាស្អីជាបុណ្យសិនណាហើយយល់ថាស្អីជាបុណ្យសិនយើងកំតន់អាចជឿថាធ្វើបុណ្យនេះបានប៉ណ្ណេះកាត់ធ្វើបុណ្យនោះបានប៉ណ្ណោះកាត់អានឹងរឿងគេថាអានឹងកពីថាដែរប៉ុន្តែយើងវាអត់ជាក់ច្បាស់វាទាល់តែយើងស្វែងយល់ថាតើធម្មជាតិបុណ្យដែលព្រះអង្គឲ្យសន្សំនឹងគឺស្អីតាមពាក្យដើមរបស់បុណ្យគឺសន្តានังបណាតិសោថេតិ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 បញ្ញាធម្មជាតិដែលចូលទៅសម្ជម្រះសម្ដានចិត្តឲ្យស្អាតផូរផង់ប្រាសចាករាគៈទោសៈមោហៈសភាពចិត្តស្រស់ថ្លាដោយមិនមានរាគៈក្នុងពេលនោះឈ្មោះថាបុណ្យអញ្ចឹងបុណ្យនឹងជាធម្មជាតិមួយយើងអាចសង្កេតឃើញជាមួយនឹងចិត្តរបស់យើងនឹងខណៈណាដែលចិត្តប្រសិទ្ធិការកង្វល់មានសេចក្តីជ្រះថ្លាចំពោះគុណដែលពិតពិតខណៈនោះឯងគឺជាបុណ្យហើយបុណ្យនឹងយើងរៀនទៅដល់ទីវាជាតួមហាកុសលវាអាចជាតួជាណកកម្មបង្កើតបដិសន្ធិជាមនុស្សឬទេវតាបានហើយបង្កើតនូវសេចក្តីសុខនៅក្នុងប្រវត្តិកាលជារបស់មនុស្សនិងទេវតាបានទៀតផងហើយកំណត់ប៉ុន្មានប៉ុន្មានវាតាមទំហំនៃសេចក្តីជ្រះថ្លារបស់យើងដែលយើងកំតន់អាលដាក់ជំនឿសុខពេកទៅលើថាឲ្យតែទិញពុទ្ធរូបបានប៉ុណ្ណេះកាប់បានប៉ុណ្ណោះកាប់តាមពិតរឿងសំដែងកាប់ហ្នឹងព្រះអង្គសំដែងមែនទេប៉ុន្តែជួនកាលទៅលើបុគ្គលម្នាក់ព្រះអង្គទ្រង់ជ្រាបទៅដល់ទំហំនៃបុណ្យកុសលរបស់អ្នកនោះដែលជ្រះថ្លាប៉ុណ្ណាព្រះអង្គជាកថាអ្នកនេះធ្វើបុណ្យនេះស្លាប់ទៅនឹងសោយសុខក្នុងសុគតិភព100000កាប់ប៉ុន្តែព្រះអង្គទ្រង់ឃើញដល់ពូជនៃសេចក្តីសុខហ្នឹងតើត្រូវបានប៉ុណ្ណាប៉ុន្តែមិនមែនបានន័យថាឲ្យតែយើងធ្វើដូចគាត់ហ្នឹងមានទ្រង់ទ្រីដូចគាត់ហ្នឹងបានសេចក្តីសុខប្រហែលគាត់ដែរមិនមែនទេព្រោះជួនកាលគាត់មិនមែនធ្វើតែប៉ុណ្្នឹងទេសេចក្តីល្អផ្សេងៗដែលជាបរិវាររបស់បុណ្យរបស់គាត់ហ្នឹងធ្វើច្រើនទៀតអញ្ចឹងវាពាក់ព័ន្ធអញ្ចឹងអាត្មាពិបាកឆ្លើយតែរឿងគេសួរប្រហែលកាប់ប្រហែលកាប់ហ្នឹងណាព្រោះបន់ឧទាហរណ៍យើងមកធ្វើបន់ថ្ងៃនេះធ្វើបន់ពុទ្ធរូបដូចគ្នាសួរថាសេចក្តីជ្រះថ្លាប្រហែលគ្នាទេអត់ទេអត់ប្រហែលគ្នាទេហេតុស្ដាប់ធូរទាំងអស់គ្នាយល់ទាំងអស់គ្នាទេអត់ទេយកចិត្តទុកដាក់ទាំងអស់គ្នាទេអត់ទេហើយឲ្យបានស្មើគ្នាមិនអីណាយើងមើលអាពូជដែលយើងសន្សំឥឡូវហ្នឹងបើមិនស្មើគ្នាបន់ក៏អត់ស្មើគ្នាដែរដូចស្រូវចឹងគេថាឲ្យតែធ្វើស្រូវមានស្រូវដាក់ចង្រុកប៉ិនបើយើងធ្វើតិចឬក៏ធ្វើឲ្យយើងអត់ថែទាំធ្វើម៉េចឲ្យបានមហាតា3 4តោនដូចគេជាធម្មតាឲ្យស្រូវប្រាំងដែលធ្វើឲ្យដល់កម្រិតថាក្នុង1ហាតាដីបាន6ទៅ7តោនអញ្ចឹងណាបើយើងធ្វើអង្គេដែរដាក់ពូជប៉ុណ្ណឹងដែរតែខ្វះមើលទឹកអត់មើលក្តាមចោះភ្លឺស្រែហូរទឹកអស់បាជីអត់ដល់កម្រិតវាមហាតានៅតែមកតៅមិនដឹងវាមិនបានទៅ7តោនដូចគេមិនចឹងឯញាតិខ្ញុំក្រោយនោះអត់ឆ្លើយអត់ចឹងទេអ្ហ៎ហ្នឹងអានឹងវាតាមកម្រិតអញ្ចឹងយើងស្គាល់ថាបុណ្យហ្នឹងស្អីបុណ្យហ្នឹងគឺចិត្តល្អហើយបុណ្យវាមិនមែនទៅលើទ្រង់ទ្រាយខាងក្រៅប្រមាណទេណាបុណ្យសេចក្តីជ្រះថ្លាខ្លាំងអញ្ចឹងបានថ្មាលើករឿងបន្តិចដើម្បីបញ្ជាក់បុណ្យហ្នឹងដើមឡើយហ្នឹងពេលសម័យព្រះសម្មាសម្ពុទ្ធកស្សបៈធ្វើបុណ្យតាបរិណពានទៅពុទ្ធបរិស័ទហ្នឹងនាំគ្នាកសាងបច្ចេកដីមាសធំណាស់បច្ចេកដីមាសហ្នឹងហើយយួរដុំមាសទៅធ្វើជាឥដ្ឋ
ណាហើយយកម្នាងសិលាលាយជាមួយប្រេងហ្នឹងធ្វើជាដូចជាស៊ីម៉ង់ផ្សាខ្ជិតអញ្ចឹងណាដើម្បីធ្វើបច្ចេកដីហ្នឹងមានសិទ្ធិស្រុកស្រែគាត់មានទ្រព្យតែ9កោតកហបណៈទេហើយសិទ្ធិស្រុកក្រុងនោះមានដល់ទៅច្រើន40កោតអីចឹងទៅដល់តែពេលចាត់ដើមកសាងហ្នឹងគេរកប្រធានណាគេរកប្រធានអ្នកណាចេញទ្រព្យច្រើនជាងគេនឹងបានធ្វើប្រធានអញ្ចឹងក្នុងបុណ្យហ្នឹងក្នុងបុណ្យកសាងហ្នឹងអញ្ចឹងសិទ្ធិស្រុកស្រែគាត់ថាគាត់ដាក់មកកោតអ្នកដាក់មកកោតអ្នកស្រុកក្រុងនោះអ្នកទីក្រុងគេថាខ្ញុំមកកោតដែរប៉ុន្តែអ្នកស្រុកគេកាត់ក្តីឲ្យអ្នកស្រុកស្រែឈ្នះម៉ោង2អីបានថាឲ្យឈ្នះម៉ោង2អ្នកស្រុកស្រែទ្របតិចជាងហើយអ្នកក្រុងទ្របច្រើនជាងអញ្ចឹងបើស្មើគ្នាមិនឲ្យឈ្នះទេអញ្ចឹងសម្រេចឲ្យអ្នកស្រែឈ្នះអញ្ចឹងអ្នកក្រុងគេថាគេដាក់2កោតហើយអ្នកស្រែថាដាក់2កោតដែរណាដាក់2កោតដែរ2កោតដែរនៅអ្នកស្រែឈ្នះដែរណាព្រោះវាស្មើគ្នាឯនោះទ្របច្រើននេះទ្របតិចប៉ុន្តែដាក់ទៅស្មើគ្នាតតតតតឡើង8កោតនោះដាក់8កោតដែរហ្នឹងហ่ะនៅតែសល់តែ1កោតទៀតទេទ្របគាត់ថាតតពី3ដងទៀតឯគ្មានអីតាមទេអញ្ចឹងគាត់ដាក់9កោតប៉ុន្តែទាំងគាត់ទាំងកូនគាត់ទាំងប្រពន្ធគាត់ធ្វើជាទាសីរបស់ចែកដីហ្នឹងដាក់ទាំងអស់ដាក់ទាំងខ្លួនឯងដាក់ទាំងប្រពន្ធដាក់ទាំងកូនឲ្យជាអ្នកបម្រើរបស់ចែកដីឲ្យដល់អ្នកទីក្រុងមានខ្លួនណាយកមកដាក់អញ្ចឹងសូម្បីដាក់20កោតហ្នឹងក៏អត់ឈ្នះដែរអញ្ចឹងប៉ុនហ្នឹងវាសម្រេចទៅលើការលះបង់ណាអញ្ចឹងមកឧទាហរណ៍ថាអ្នករត់ម៉ូតូដឹកគ្នាមានលុយចូលប៉ុន500ប៉ុន្តែក្នុងកប៉ាល់គាត់ថ្ងៃហ្នឹងមានតែ1000គាត់ចូល500ហើយអ្នកគេបាក់អាលិកស៊ីសនោះគេមាន5000ដុល្លារក្នុងហោប៉ៅតែគេចូលប៉ុនតែ5ដុល្លារប៉ុន្តែបើយើងប្រៀបធៀបលុយ5ដុល្លារនិង500 5ដុល្លារច្រើនជាងប៉ុន្តែបើកម្រិតនៃការលះបង់500អ្នក500ដែលត្រូវទិញម្ហូបឲ្យកូននេះលះបង់ខ្ពស់ណាស់ថ្ងៃហ្នឹងអត់មានទិញអីឲ្យកូនទេអញ្ចឹងត្រូវទិញត្រីអាំងមួយទិញតែមួយកណាត់បានហើយណាលះបង់ដល់តែប៉ុណ្្នឹងអញ្ចឹងប៉ុនហ្នឹងគឺសំដៅទៅលើកម្រិតនៃការលះបង់ជាងការធ្វើប៉ុនលហឹកមើលទៅឲ្យលហឹកប៉ុននៅក្នុងហ្នឹងលើសតែមួយរៀលមិនបានអញ្ចឹងណាលើសតែមួយរៀលមិនបានអញ្ចឹងបាននៅក្នុងសភៅលោកធម៌ថ្មសរសេរថាជួនកាលគេអាចអស់ដូង1000ផ្លែដើម្បីធ្វើបុណ្យចង់បានកិត្តិយសអញ្ចឹងដើម្បីចែកទានដើម្បីបានកិត្តិយសតែគេមិនសុខចិត្តឲ្យអស់ដូង1ផ្លែសម្រាប់អ្នកកំសត់ទុរគតមួយដែលគ្នាបេះមិនបានសុំណាអញបានសុំអញចាប់អីវៃហ្មងតាមពិតបើធ្វើទៅគេសរសើរអញអញឲ្យដល់1000ផ្លែណោះណាប៉ុន្តែដល់អ្នកកំសត់មួយមកផ្លែយើងអត់ឲ្យផងណាហ្នឹងវាមិនមែនជាប្រព្រឹត្តទៅជាបុណ្យពិតប្រកបទេវាពាក់ព័ន្ធជាមួយឈ្មោះជាមួយកិត្តិយសអញ្ចឹងបានថាសិក្សាពីបុណ្យទៅមិនមែននៅលើទ្រពទេបុណ្យគឺសម្រេចនៅលើចិត្តល្អណាហើយដឹងថាបានបុណ្យដែរឬទេហ្នឹងយល់បុណ្យហ្នឹងទៅអាហ្នឹងអាត្មាក៏មិនអាចថាបានទេមកសួរទៅវិញថាចុះពេលធ្វើបុណ្យហ្នឹងចិត្តល្អដែរឬទេណាបើចិត្តល្អហើយបុណ្យហើយតែបើថាធ្វើហ្នឹងដើម្បីអួតថាអញបានធ្វើបុណ្យលើគេដើម្បីឯងនឹងក្រាន់បើជាងគេអាហ្នឹងវាមិនប្រព្រឹត្តទៅជាបុណ្យទេយល់ទេអ្នកសួរបើមិនយល់មិនដឹងធ្វើម៉េចទេណាហើយមួយទៀតមានកូនខ្មែរម្នាក់បានកាន់សាសនាដតីបាននិយាយថា
ហើយថែមទាំងបានប្រាប់ខ្ញុំថាពុទ្ធរូបគ្រាន់តែជាថ្មទេឈើឆ្កាងក៏ថ្មដែរមិនចឹងចង់ថាដែរបន្តថាហើយហើយការទិញឬជាវពុទ្ធរូបក៏គ្មានបានបន់ទេណែនឹងមកពីគាត់អត់យល់បន់នឹងឯងណាមិនយល់ថាបន់នឹងគឺចិត្តល្អនឹងឯងបើបានយល់ថាបន់នឹងគឺជាការសន្សំសេចក្តីល្អផ្លូវចិត្តហើយមិនបាច់ណាមកប្រាប់យើងថាបន់យ៉ាងម៉េចទេណាសេចក្តីសុបាយខ្លះវាមិនមែនបានដោយសារការបានមកទេជួនកាលការអស់ទៅក៏ជាបន់ដែរឧទាហរណ៍ថាយើងមានទានមានអីចែកឲ្យអ្នកដតីទៅបានឃើញអ្នកដតីសុខទៅយើងសុបាយចិត្តនឹងជាបន់កើតនៅក្នុងចិត្តរបស់យើងណាហើយរឿងថ្វាយបង្គំពុទ្ធរូបនឹងអញ្ចឹងចាំបាច់និយាយអញ្ចឹងពីណាមិនដឹងថាថ្មពីណាមិនដឹងថ្មនឹងមិនដឹងថ្មវាលើងើណាប៉ុន្តែយើងសូត្រយើងមិនមែនសូត្រថាខ្ញុំព្រះករុណាសូមថ្វាយបង្គំពុទ្ធរូបថ្មមានន័យថាអញ្ចឹងគេឧទ្ទិសដល់ចំពោះពុទ្ធដែលព្រះអង្គគង់នៅឯណោះដូចយើងទូរស័ព្ទម្នាក់ឯងនិយាយទៅកាន់សង្សារយើងអញ្ចឹងមានអ្នកទៅនិយាយមួយទូរស័ព្ទគេនិយាយមួយសង្សារគេនោះថាមិនចឹងតែយើងមើលមនុស្សនិយាយទូរស័ព្ទមើលនិយាយអ្នកឯងហើយយើងមើលទៅដូចមនុស្សឈួតចឹងណាប៉ុន្តែគេមានន័យរបស់គេមែនទេមនុស្សដែលគេនិយាយនោះនៅពោស័ព្ទទៅនោះនៅពេញឯណោះនិយាយមួយទូរស័ព្ទដុំក៏ប៉ុណ្្នឹងមែនប៉ុន្តែមនុស្សមិននៅក្នុងទូរស័ព្ទណាតែចិត្តគេនិយាយជាមួយនាងឯណោះមិនចឹងណាយល់ទេចាយើងមើលទៅឃើញថានិយាយជាមួយទូរស័ព្ទប៉ុន្តែចិត្តគេផ្ដោតទៅរួយណោះយើងថ្វាយបង្គំព្រះហៅថាពុទ្ធរូបស្នងអង្គមានន័យថាស្នងព្រះអង្គតំណាងព្រះអង្គដូចឃើញត្រាបរាជាអញ្ចឹងយើងគោរពមិនមែនចាំបាច់បរាជាមកទេប៉ណ្ណឹងយល់ដែរណាហើយសំណួរទី2ណាគាត់បាននិយាយទៀតថាពួកអ្នកធ្វើកឋិនសុទ្ធតែពួកអ្នកចូលអើវាមានអ្នកចូលខ្លះចឹងដែរហើយក៏មានអ្នកគេអត់ចូលចឹងដែរណាណាគឺមានមិនថាអត់ទេប៉ុន្តែកឋិនហ្នឹងធ្វើតាមក្បួនតាមច្បាប់មិនធ្វើដល់ចូលបានធ្វើបានអីសទ្ធាក៏ធ្វើបានដែរហើយមានអ្នកចូលនោះក៏មានដែរទទួលស្គាល់ណាធ្វើដេញគ្នាណាហ្នឹងហ្នឹងធ្វើដើម្បីបង្អួតគេឯងអាហ្នឹងមានអ្នកខ្លះក៏អញ្ចឹងមែនហើយព្រោះកិលេសនៅមានអាត្មានោះក៏មានកិលេសខ្លះអាត្មាបង្អួតគេអញ្ចឹងដែរណាប៉ុន្តែអាហ្នឹងវារឿងកិលេសវានៅមានមានអ្នកវានៅមានទិដ្ឋិប៉ុន្តែសភាពសធាកើតឡើងវាជាបន់ដោយពិតប្រាកដណាអញ្ចឹងជប៉ុនកសាងស្ពានទៅបង្អួតគេអស់អស់លុយមានទិដ្ឋិមែនទេណាព្រោះធ្វើកឋិនវាគ្រាន់តែទ្រង់ទ្រាយធំហើយកសាងវត្តធំធំយ៉ាងដែរតើកសាងជួនកាលធ្វើកឋិនហ្នឹងយកទៅធ្វើស្ពានធ្វើអីអញ្ចឹងដែរចាហើយបើគិតថាធ្វើកសាងធំសារពុទ្ធគេស្ពានជប៉ុនហ្នឹងសូអួតគេណាចាំតន់ឲ្យទេមែនណាណាហើយបន្តទៅទៀតខ្លួនឯងអ្នកមានឬមានទ្រព្យច្រើនហើយកឋិននោះគឺវាគ្មានបានបុណ្យហ្នឹងឯងមកពីអត់ស្គាល់បុណ្យហ្នឹងតដែលហ្នឹងឯងណាមកពីបុណ្យជាធម្មជាតិមើលមិនឃើញមកហើយអត់ព្រមស្វែងយល់ណាអត់ព្រមស្វែងយល់យើងមានចិត្តទេទាំងអស់គ្នាមានចិត្តទេប៉ិនតែខ្ញុំកណាផ្នែកភាពសុំឲ្យយល់ចិត្តឲ្យថ្មមើលបន្តិចមើលបានចិត្តអត់ទេណាបើចាប់ចិត្តបង្ហាញមិនបានចាប់បន់ក៏បង្ហាញមិន
មិនបានដែរប៉ុន្តែអ្នកនោះចេះជឿថាព្រះយកបាបហើយសួរថាបាបនៅណាមិនក៏ចេះជឿថាព្រះយកបាបឲ្យរកបាបឲ្យនោះតិចព្រោះមិនឃើញណាអញ្ចឹងវារឿងហ្នឹងគឺរឿងទិដ្ឋិរបស់សត្វលោកយើងនឹងឯងគេថានឹងរឿងគេថាប៉ុនកុំឲ្យអ្នកសួរនឹងថាណានឹងសុំឲ្យអ្នកធឿនឹងអ្នកសួរនឹងពិតប្រាកដណាតើគឺវាយ៉ាងនេះឬលោកចាស់ណោសង្ស័យហ្នឹងណានឹងឯងវាមិនអញ្ចឹងទេណាតើចំពោះពុទ្ធដីកាយ៉ាងដូចម្ដេចដែរណាបាបឬប៉ុនមកពីសត្វក្នុងលោកនេះបញ្ញត្តិបាបហ្នឹងវាអត់ច្បាស់ជួនកាលអាចងរៃឧបទ្រពដែលជាវិបាករបស់បាបអានឹងថាជាបាបទីហោថាយើងកើតគ្រោះថ្នាក់អីយើងថាបាបមែនទេមែនអញ្ចឹងបាបឯងអានឹងវាជាផលឧទាហរណ៍ថាយើងនិយាយអ្នកណាមានគេរាប់អានច្រើនអ្នកណាបានសេចក្តីសុខច្រើនយើងថាអានឹងមានបុណ្យច្រើនថាមានហើយប៉ុន្តែបុណ្យនឹងបុណ្យពីអតីតអ្វីដែលគាត់កំពុងទទួលជាផលបុណ្យតែប៉ុណ្ណោះយើងចែកបនបាបនឹងវាអត់ដាច់អញ្ចឹងហើយដល់ថានៅនឹងគ្រោះថ្នាក់ច្រើនជួបទុកច្រើនថានៅនឹងបាបច្រើនអញ្ចឹងទៅព្រះសង្គ្រោះព្រះឯណាបាបអីធ្វើតាំងពីជាតិមុនមកណារហូតទៅស្រោចទឹកដោះគ្រោះទៀតដោយស្រោចវាមានជ្រះជ្រះតែក្អែលក្អែលវាមិនជ្រះផងជួនកាលប្រអាប់ទុកហ្នឹងកើតលំអស់ទៀតផងអ្នកខ្លះទៅស្រោចទឹកអត់ហ៊ានលាងចេញឯទៅដេកប្រអាប់មួយយប់ដល់ព្រឹកឡើងកើតលំអស់បណ្ដោះវាខ្លាចវាខ្លាចអស់ទឹកមុនចោតដល់ប៉ុណ្្នឹងទៅណាណាទៅទៀតខ្ញុំចាប់ឯចំនួនហ្នឹងអឺសូមលោកចាស់គ្រូមេត្តាបង្ហាញឲ្យលោកតាលោកយាយពូមីងដឹងផងឲ្យដឹងនៅថាប៉ុណ្្នឹងដឹងនៅណាដឹងហើយទី3គាត់បាននិយាយទៀតថាណាគាត់បាននិយាយទៀតថាព្រះរបស់គាត់បានបង្កើតសត្វលោកទាំងនោះហើយបាននិយាយថាការសម្លាប់សត្វធំឬតូចគឺគ្មានបាបនឹងបងប្អូនជាមួយពរណកាសបៈហើយណាពរណកាសបៈយល់អញ្ចឹងយល់ថាបាបគ្មានបុណ្យគ្មានសូម្បីគេសម្លាប់មនុស្សអស់មួយពិភពលោកក៏គ្មានរឿងសាសនាដែលនិយាយថាបាបអ្នកនោះអ្នកធ្វើឬក៏គ្មានហ្នឹងឯងបានមានអ្នកសម្លាប់អត្តឃាតដោយមនោគមសាសនាឃើញទេដូចនៅពួកអាហ្វហ្គានីស្ថានរឿងស្អីស្អីសុកចិត្តស្លាប់ខ្លួនឯងទៅធ្វើឃាតលើយន្តហោះបំបុកអាគារស្អីស្អីមកពីជំនឿហ្នឹងវាចូលសុខថាវាអត់មានបាបឃើញទេហើយធ្វើផ្គាប់ព្រះទៅព្រះយកទៅកាន់ឋានសួគ៌ហ្នឹងគឺបច្ចុប្បន្នចូលតាំងពីក្មេងទៅយល់ដោយងងឹតងងុលអញ្ចឹងតែម្ដងទៅបើត្រឹមតែថាបញ្ជាជាអំណាចធម្មតាមនុស្សមិនមែនស្ម័គ្រដល់ប៉ុណ្្នឹងទេប៉ុន្តែមនោគមសាសនានោះវាចូលតាំងពីតូចទៅអ្នកដឹកនាំនោះវាមានគំនិតអីមួយដើម្បីឲ្យប្រើមនុស្សបានទៅធ្វើអញ្ចឹងអ្នកឯងបានធ្វើទៅងាប់7ថ្ងៃព្រះយល់ទៅណាហើយព្រះអីក៏ចេះម៉េចហ្នឹងមកហើយព្រះនឹងជួបអាត្មាបន្តិចមើលសួរហ្មងហើយអីលោកឯងធ្វើព្រះប្រើគេឲ្យទៅសម្លាប់មនុស្សអញ្ចឹងហ៎ណោះបើសិនជាព្រះរបស់ពួកគាត់នឹងដឹងក៏ព្រះនឹងមិនប្រើឲ្យសម្លាប់សត្វដែរជាព្រះគួរតែមានព្រំវិហារមែនទេសំឈ្មោះជាព្រះគួរណាស់តែមានព្រំវិហារកំថាឡៃសត្វធំសំបីតែសត្វតូចក៏អាណិតដែរក៏អនុគ្រោះដែរអានឹងទៅឈ្មោះថាជាព្រះមែនឬក៏មែនអមែនតែយើងនឹងឯងគេថាអត់មែនណាទី4គាត់បាននិយាយទៀតថាសិតគាត់នឹងនិយាយរងោះគាត់ណាមកអត់ហ្នឹងពីសេចក្តីទុកដោយអំណាចនៃបញ្ញាក្នុងកាលណាបើសិនជាចិត្តសន្តានរបស់យើងគ្រប់គ្នាត្រូវ
អប់រំល្អហើយដំណក់ទឹកភ្លៀងគឺរាគៈនេះមិនអាចដើម្បីនឹងស្រោចស្រពបានយ៉ាងណាព្រះដ៏មានពភាព្រះអង្គសម្ដែងអំពីចិត្តដែលយើងបានអប់រំនេះជាចិត្តមួយធ្វើឲ្យយើងរួចផុតស្លាស់ចាកអំពីអំពើបាបអកុសលទាវរៈផ្សេងផ្សេងដោយអំណាចនៃបញ្ញាការយល់ចូលចិត្តទៅនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធព្រោះមាននៅការគិតពិចារណាការគិតទៅដោយអំណាចនៃយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តដោយអបាយនៃប្រាជ្ញាព្រោះមនុស្សយើងគ្រប់គ្នាសុទ្ធសឹងតែកើតមកអ្នកខ្លះទៅខ្វះនៅបញ្ញាអ្នកខ្លះទៅក៏មានបញ្ញាទៅតាមកម្រិតទៅតាមការយល់ដឹងរបស់បុគ្គលនោះมันមានអ្នកណាដែលកើតមកហើយមានបញ្ញាស្មើគ្នាទេណាដូច្នេះហើយក៏ធ្វើនៅសេចក្តីល្អដល់គ្នានឹងគ្នាតាន់តែយើងនៅរស់នៅមានជីវិតរស់រៀនមានជីវិតទៅក៏ខំប្រឹងធ្វើនៅសេចក្តីល្អដល់គ្នានឹងគ្នាព្រោះថាជីវិតនេះវាមិនអាចដើម្បីនឹងរស់បានហួសពី100ឆ្នាំទេសម័យកាលយើងនេះត្រូវស្រុតចុះហើយរូបកាយនឹងក៏វាមិនមានអីជាឥសរៈមិនមានអីជាគ្រឿងដឹកនាំជីវិតរបស់យើងឲ្យរួចផុតចាកអំពីសេចក្តីទុក្ខនេះបានដែរមានតែការយល់ចូលចិត្តទៅនៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះទើបអាចដើម្បីនឹងរួចផុតចាកអំពីសេចក្តីទុក្ខបានណាព្រោះបញ្ញាដែលយើងបានសន្សំទុកមកនេះគឺជាការមួយប្រព្រឹត្តទៅក្នុងសេចក្តីល្អទាំងព្រោះមនុស្សយើងគ្រប់គ្នាត្រូវអាស្រ័យលើបញ្ញាបញ្ញានេះគឺជាកោគំនិតជាឧបាយមួយដើម្បីធ្វើឲ្យរួចផុតចាកអំពីវដ្តសង្សារដោយអំណាចនៃបញ្ញាការដែលមានបញ្ញាហើយមានការពិចារណាដោយត្រឹមត្រូវគិតគូររឿងជំវិញសេចក្តីល្អរបស់គ្នានឹងគ្នាណាមិនក្រោកឡើងបើកភ្នែកទៅសម្លឹងតែឃើញនៅទោសរបស់អ្នកដតីដោយភ្លេចមើលមុខខ្លួនឯងនោះទេទៀតត្រូវធ្វើយ៉ាងម៉េចយើងត្រូវបង្កើតនៅសេចក្តីល្អដល់គ្នានឹងគ្នាណាដោយសេចក្តីមិនដោយសេចក្តីក្រៀវក្រោធជាដើមណាដល់ទៅកាលណាបើយើងមាននៅមេត្តាដល់គ្នានឹងគ្នាជីវិតរបស់យើងនឹងត្រូវស្រស់បំប្រងទៅដោយអំណាចនៃសេចក្តីល្អនឹងពុទ្ធបរិស័ទយើងជាអ្នកមានសទ្ធាចូលក្នុងពុទ្ធសាសនានេះគឺជាភពសំណាងមួយដែលបានកើតឡើងទៀតព្រោះបើសិនជាយើងទៅកើតក្នុងអបាយភូមិទុគតិភូមិអីនឹងខ្វះនៅបនកសលនេះហើយគឺมันអាចដើម្បីនឹងងើបផុតអំពីសង្សារវដ្តនេះបានទេសង្សារវដ្តនេះត្រូវវែងអន្លាយទៅដោយអំណាចសត្វលោកនឹងឯងខ្វះការគិតពិចារណាណាខ្វះការសែបគប់ធម៌របស់សប្បុរសធ្វើឲ្យធ្លាក់ទៅក្នុងអបាយភូមិណាខានជួបពុទ្ធសាសនាខានស្ដាប់ពធម៌របស់ព្រះដំណេនុភីរហូតធ្វើឲ្យខ្លួននឹងឯងមិនអាចដើម្បីនឹងគេចរួចផុតអំពីទុក្ខទោសទារុណកម្មក្នុងអបាយទុគតិនឹងបានទៀតព្រោះតែខ្លួនឯងនឹងបានកើតជាមនុស្សអញ្ចឹងទៅត្រូវទៅធ្វើបាបកម្មពៀវរិយា
ដែលហេតុផ្សេងផ្សេងធ្វើឲ្យបាត់បង់សតិសម្បជញ្ញៈបាត់បង់ប្រាជ្ញាត្រូវមានការធ្លាក់ចុះទៅនៅក្នុងអបាយដែលជាសេចក្តីទុក្ខធ្វើឲ្យខ្លួនឯងនឹងជាអ្នកលិចលង់នៅក្នុងអន្លង់ដ៏ជ្រៅណាព្រោះតែខ្វះនៅបញ្ញាដូច្នេះពុទ្ធបរិស័ទយើងដែលបានចូលក្នុងពុទ្ធសាសនានេះក៏គប្បីពិចារណាសិក្សាស្ដាប់ព្រះធម៌របស់ព្រះដំណានវិភាកការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកគឺជាការមួយប្រព្រឹត្តទៅដើម្បីញ៉ាំប្រយោជន៍ឲ្យសម្រេចណាក្នុងបច្ចុប្បន្នក៏ជាការសម្រេចក្នុងប្រយោជន៍ប្រាក់លោកនិងប្រយោជន៍ព្រះនិព្វានដែលជាទីបរមសុខសេមខ្សាន្តទាំងពួងធ្វើឲ្យយើងបាននៅសេចក្តីសុខស្ងប់រហូតបាត់បង់ជីវិតទៅក៏មានសេចក្តីណាទោះមានសេចក្តីសប្បាយរីករាយនៅពេលចិត្តស្លាប់អីនឹកឃើញព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធស្ដាប់ហើយញ៉ាំងចិត្តឲ្យជ្រះថ្លាដរាបដល់ដង្ហើមចុងក្រោយក៏យើងនឹកឃើញទៅជ្រះថ្លានឹងធម៌របស់ព្រះសម្មាសម្ពុទ្ធទៀតនឹងមួយផ្នែកដែលយើងត្រូវខំប្រឹងប្រែងវឹកហាត់យ៉ាងណាឲ្យចិត្តរបស់យើងនឹងខ្សែផុតចាកអំពីខ្សែផុតចាកអំពីអកុសលធម៌ទាំងពួងដែលមកបៀតបៀនក្នុងសន្តានចិត្តដោយការដែលយើងបានស្ដាប់នឹងការសិក្សាមិនចេះតែជឿទៅតាមគំនិតរបស់ខ្លួនឯងត្រូវយកធម៌របស់ព្រះសម្មាសម្ពុទ្ធជាគោលសំអាងដើម្បីដឹកនាំជីវិតរបស់យើងឲ្យរួចផុតចាកអំពីសេចក្តីទុក្ខទាំងពួងដែលជាការមួយប្រព្រឹត្តទៅក្នុងអបាយទុក្ខនឹងឯងទៀតយើងត្រូវរកផ្លូវណាដើម្បីរលត់ផុតចាកអំពីសេចក្តីទុក្ខព្រោះបាទានខណ្ឌនេះគឺជាសេចក្តីទុក្ខណាមនុស្សយើងតែងតែប្រាថ្នាដើម្បីបាននៅសេចក្តីសុខដោយអ្នកខ្លះទៅខ្វះប្រាជ្ញាទៅរកសេចក្តីសុខក្នុងរឿងដែលឲ្យកើតទុក្ខណាទៅរកសេចក្តីសុខក្នុងភពដែលជាទីនៅនៃទុក្ខដូចជាការសម្លាប់សត្វដើម្បីយកមកបរិភោគអ្វីនឹងសុទ្ធតែជាសេចក្តីសុខមួយផ្លែដោយការបរិភោគប៉ុន្តែសេចក្តីទុក្ខដល់ជ្រៅបំផុតគឺនៅក្នុងសង្សារវដ្តត្រូវលិចលង់ធ្លាក់ចុះទៅមិនមានទីបំផុតនោះទេទានពុទ្ធបរិស័ទយើងក៏បីពិចារណានៅរឿងនេះឲ្យបានពិតប្រាកដព្រោះយើងមានពធស្ដាប់រាល់ថ្ងៃដើម្បីចម្រើននៅផ្នែកនៃសេចក្តីល្អក្នុងផ្លូវចិត្តកាយវាចាយើងត្រូវបានសង្រួមទៅដោយព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនោះជាការមួយប្រព្រឹត្តទៅក្នុងសេចក្តីល្អដើម្បីរើបំរាស់ចេញអំពីបញ្ញខណ្ឌដែលជាសេចក្តីទុក្ខមួយនៅក្នុងសង្សារវដ្តទៀតព្រោះសត្វលោកកើតមកគឺតែងតែមានសេចក្តីទុក្ខទុក្ខជាដារាបនោះគឺសភាវៈទុក្ខមានជាតិចរិយាភិធិមរណៈនឹងគឺជាសេចក្តីទុក្ខមួយធ្វើឲ្យយើងលំបាកក្នុងការស្ដាប់ការសិក្សាការរៀនសូត្រនៅព្រះធម៌របស់ព្រះអង្គទៀតដូច្នេះសូមឲ្យពុទ្ធបរិស័ទទាំងអស់ទាំងកណាគុណម្ចាស់គ្រប់ព្រះអង្គក៏គប្បីប្រព្រឹត្តនៅធម៌ដើម្បីរំលត់បង់នៅសេចក្តីទុក្ខពោគឺព្រះនិព្វានដែលជាទីបរមសុខសែមផុតចាកសេចក្តីទុក្ខទាំងពួងទាំងនឹងហើយខ្ញុំកណាអាត្មាភាពមានការចូលរួមសម្ដែងនៅពធក្នុងឱកាសវេលាគ្រានេះមានប្រមាណប៉ុណ្ណេះបើមានការខ្វះខាត
លឺលួសនៅពាក្យសម្ដីយ៉ាងណាសូមអធិស្ឋានចំពោះអំពីសំណាក់ក្រុមចាស់គ្រូសូមអនុមោទនីណាសូមអនុមោទនីណាតែចឹងស្ដាប់បានហើយប្រកាសណែបានរៀបរាប់អំពីដំណើរដែលព្រះសម្មាសម្ពុទ្ធអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលនៅសេនាសនៈណាថ្មីត្បិតថាការកសាងសេនាសនៈវាជាសទ្ធារបស់ពុទ្ធបរិស័ទមែនទេប៉ុន្តែវាតកតិនទៅនឹងការអនុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធណាហើយបើព្រះអង្គមិនអនុញ្ញាតឲ្យភិក្ខុសង្ឃប្រើក៏យើងមិនអាចកសាងប្រកេនលោកបានណាហើយដើម្បីឲ្យការធ្វើរបស់យើងនឹងវាសមប្រកបបានល្អកណាបានសង្កត់ធ្ងន់ទៅលើការអប់រំចម្រើនបញ្ញាណាហើយជាពិសេសគឺការស្ដាប់ការសិក្សាហើយញាតិញោមឆ្ងល់អភិធម្មសួរលោកទៅណាឥឡូវកំពុងតែខំរៀនសម្បើមទៅអភិធម្មអីហ្នឹងណាហើយសំបីមហាកុសលដែលប្រព្រឹត្តទៅបានល្អទាំង4ផ្នែកនៃកាលដែលត្រូវធ្វើហ្នឹងក៏ជាមហាកុសលប្រកបដោយបញ្ញាបុណ្យកុសលដែលធ្វើទៅបានល្អពេញបរិបូរណ៍ក៏ត្រូវតែជាមហាកុសលប្រកបដោយបញ្ញាដូច្នេះប្រសិនបើមហាកុសលនឹងព្រះសច្ចៈបញ្ញាគឺជាមហាកុសលដែលទៅជាអោមកុកតៈអោមកោមកៈកុសលជាកុសលថ្នាក់ទាបតែនៅតែជាបុណ្យនៅតែជាកុសលអញ្ចឹងជឿនកាលកុសលនឹងវាមិនពេញលេញមិនបរិបូរណ៍ម្យ៉ាងទៅវាអត់ប្រកបដោយបញ្ញាផងហើយខ្វះកាលទៅទៀតសេះសល់ផលនៃកុសលហ្នឹងហើយខ្វះការអប់រំចិត្តអ្នកខ្លះចិត្តស្លាប់ទៅវង្វេងបដិសន្ធិជាសត្វតិរិឆានកើតឡើងមកត្រូវម្ចាស់ស្រឡាញ់ត្រូវម្ចាស់ថែរក្សាឲ្យបរិភពឆ្ងាញ់ឆ្ងាញ់ហ្នឹងយើងមើលអាហ្នឹងដោយសារធ្លាប់ធ្វើបុណ្យធ្វើទានដែលតែខ្វះបញ្ញាហើយពេលដែលចិត្តស្លាប់នឹងអត់មានការអប់រំចិត្តបានល្អអកុសលនឹងធ្វើជាអនកកម្មមួយកើតជាសត្វតិរិឆានអីចឹងទៅដល់សល់ផលទានដែលមិនសូវខ្លាំងនឹងក៏មកឲ្យម្ចាស់ស្រឡាញ់ចាស់អីចឹងទៅថ្នាក់ថ្នមមួយដេកជាមួយអីចឹងទៅប៉ុន្តែមានបានប្រយោជន៍អីសម្រាប់សត្វតិរិឆាននឹងយើងមានទៅត្រូវអន់ចិត្តអីជាមួយឆ្កែអ្នកមានណោណាម៉ែធ្លាប់លឺផ្ដាល់នឹងតិចណាឯងស៊ីមិនបានបែរឆ្កែគេបងវិញណាគាត់អន់ចិត្តចឹងធ្លាប់លឺធ្លាប់លឺនិយាយចឹងហើយទៅត្រេកអរអីជាមួយឆ្កែហ្នឹងថ្មមិនទៅទេបើសិនជាឲ្យជ្រើសរើសវិញនោះសុខចិត្តស៊ីតកួនក៏មិនទៅឆ្កែស៊ីបាយគេដែរមែនទេណាគូឆ្កែចេះស្ដាប់ធម៌ដែរចេះកាន់សិលអត់ចេះអីទាំងអស់គេសូត្រធម៌ឯងចេញលវូឬតែចឹងអត់មានឮអ្នកមោតសៈអីគេទេណាអញ្ចឹងបានថាយើងធ្វើអ្វីៗឲ្យប្រកបប្រកបពេលវេលាស្ដាប់ពធូពេលវេលាទៅវត្តទៅអារាមហ្នឹងគឺត្រូវតែទៅប្រកបពជាញាតិញោមលះបង់ពេលវេលាមកនេះមិនមែន
ជាមនុស្សតំណេអស់ការងារដែលត្រូវបំពេញទេកិច្ចការងារហ្នឹងជួនកាលត្រូវសុំច្បាប់ជួនកាលត្រូវសុំប្តីសុំប្រពន្ធសុំកូនអីត្រឹមត្រូវណាដែលមកជាចិត្តពីឆ្ងាយអីហ្នឹងគឺថាបើវាឆ្លៀតឱកាសក្នុងឱកាសដ៏មមាញឹកអញ្ចឹងយើងត្រូវតែបំពេញអ្វីៗហ្នឹងឲ្យវាទៅតាមទិសដៅដែលយើងបានធ្វើដូចយើងទៅទិញអីនៅផ្សារអញ្ចឹងមិនមែនទៅប្រថុយទេមុំទៅទិញហ្នឹងតថ្លៃគ្នាមិនដឹងប្រមាណម៉ាត់ទេអាហ្នឹងគាត់ទៅទិញម្សៅលាបមុខផងហើយចុះមករកបុណ្យយើងធ្វើប្រហែលអត់បានទេណាណាគឺត្រូវតែសង្កេតត្រូវតែពិនិត្យនឹងទៅតាមកម្មវិធីដែលត្រូវធ្វើទៅត្រូវតាំងចិត្តយ៉ាងម៉េចខ្លះហើយតែបងើយកតើយទៅធ្វើបន់ទៅវាអត់ដឹងរឿងក្មេងឯណោះក៏អញ្ចឹងមានរឿងលោកតាជនជាតិអីនឹងឡាវឯខ្មែរសរិននេះលោកខ្មែរសរិនណានឹងលោកថាមនុស្សផាន់ម៉ៃសុនចៃរឿងវត្តវាណាគឺហ្នឹងភាសាលោកនិយាយមនុស្សសម័យថ្មីហ្នឹងគឺថាមិនពេញចិត្តនឹងរឿងវត្តវាឪពុកម្ដាយនាំទៅវត្តមិនចូលចិត្តទេដល់ថ្ងៃមួយលោកតែមានសទ្ធាអីយាយប្រើឲ្យដាក់បាត្រលោកដាក់បាត្រលោកស្រែកសួរយាយដាក់ពីណាទៅមុនមិនយាយប្រាប់ថាដាក់ពីក្បាលទៅមុនហ្នឹងក្បាលហ្នឹងមិនមែនក្បាលលោកឯណាឲ្យដាក់ពីក្បាលអាសនៈទៅណានឹងឲ្យដាក់ពីក្បាលទៅមុនមានអីបាយជ្រាយផងយាយអាឡៃតែជូតអានៀបជូតអីនោះយកទៅដាក់លើក្បាលលោកមែនណាដាក់លើក្បាលលោកហ្នឹងបាយវាជ្រាយផងដាក់វានេះវាស្អិតមកវិញគោះក្បាលលោកលន់តោតោណាអាហ្នឹងវាល្ងងគេណាធ្វើបុណ្យតែប៉ុនល្ងងណាធ្វើបុណ្យថាខ្វះបញ្ញាវាបៀបអញ្ចឹងហើយដល់យាយឃើញអញ្ចឹងរត់ឆ្លេឆ្លើយចៅឯងធ្វើអីអញ្ចឹងបាបងាប់ហើយគាត់រស់ស្អីមួយជូតក្បាលលោកមិនតាន់ទាញអាកតុយក្បិនយមុខជូតក្បាលលោកណែតែចៅនោះវាចៅទៅហើយចុះលោកយាយនោះហ្នឹងហើយយើងវាមិនមែនតបថ្នាក់ហ្នឹងទេមែនទេមានធ្លាប់អញ្ចឹងឯនៅអត់ទេក្រាន់បើជើងយាយហ្នឹងចុះណែហ្នឹងវាតាក់ទិននឹងការស្ដាប់មើលក្រាន់ទៅថាដាក់ពីក្បាលទៅអត់ដឹងថាពីក្បាលអីផងមែនទេហើយយាយនោះក៏និយាយវាមិនអស់ពាក្យទៅទៀតណែក្បាលលោកមែនហ្នឹងណែឥឡូវនៅពេលវេលាសម្រាប់អរសោតាទេអំពីប្រគុណម្ដងណែដែលប្រគុណហ្នឹងមានសារៈសំខាន់យ៉ាងម៉េចណែតាមដែលកណ្ដាយល់ដឹងហើយចំបែងញ៉ាំងសិទ្ធិជ្រះថ្លារបស់ម្ចាស់ទៀនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កណមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កណមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កខ្ញុំករណាសូមនមស្ការនៅគុណរតនត្រៃទាំង3គឺពុទ្ធរតនៈនិងបឋមរតនៈព្រមទាំងប្រសង្ឃរតនៈដោយសេចក្តីគោរពខែផ្លៃខ្ញុំករណាសូមនមស្ការចំពោះលោកម្ចាស់គ្រូព្រមទាំងលោកគ្រូព្រមទាំងព្រះសង្ឃព្រះអង្គគ្រប់អង្គជាពិសេសសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះចំវិញអាត្មាសម្ដែងព្រះម្ចាស់
លោកគ្រូតូចលោកចង់ឲ្យកម្មចង់ស្អីអាចចង់ទៅបន្តិចទៀតតែកុំតាន់អាចាំសំដែងពីរឿងវាយកត់សិនព្រោះអាត្មាប្រសពជំនាញខាងសំដែងនៅអាកុំចង់ចង់ក្រោយគេចឹងសុំចម្រើនពរដោយស្ដាប់ចាក់គ្រូលោកសំដែងមកថាថ្ងៃមិញអត់បានសឹងគិតពិចារណាថាអាត្មាអញសឹកទៅវិញបានលុយអីធ្វើកត់អាត្មាស្គាល់សង្វេយថ្ងៃមិញក៏អត់បានសឹងដែរមកគេឡើងមកស្លែងធរនឹងដល់បានធរឲ្យសំដែងប្រាប់យាយតាពុំមកដល់ឃើញយាយតាសិតតែចាស់ដាច់កតុយចិត្តនិងកតុយហុកហើយអញ្ចឹងនឹងធរអីមកធរគាត់ច្រើនប៉ុណ្ណឹងហើយណាញើខាងនេះក៏សិតតែចាស់ខាងនេះក៏សិតតែចាស់ហើយអញ្ចឹងឲ្យធរយកធរអីមកសំដែងដោយវេលាកាលដែលអាចគួរនឹងសំដែងដោយធម្មកថាមកអង្គខាងស្ដាំដៃម្ចាស់គ្រូនឹងក៏លោកបាននៅ5ថ្ងៃទៀតបាន3ភាសាតែអាត្មានឹង2ខែកន្លះគត់ទេ2ខែកន្លះនៅ5ថ្ងៃដែរបាន3ខែអញ្ចឹងសូមចម្រើនពរញោមមកហើយដោយម្យ៉ាងចង់លើកពីវាចកុតនឹងតែមុននឹងលើកពីវាចកុតចង់លើកពីបញ្ហាញាតិញោមសិនតែក្រោយវិបានបញ្ជន70 80បោប៉ុណ្ណេះដោយអំណាចផលវិបាករបស់បណ្ដែលលោកយាយបានធ្វើមកបានមានបញ្ជនដល់ប៉ុណ្ណេះហើយស្ដាប់ធម៌ក៏បានច្រើនក្រែហើយក្នុងការលះបង់នៅធនទ្រព្យសម្បត្តិដើម្បីធ្វើជាប្រយោជន៍ទុកឲ្យខ្លួនទាំងក៏បានក្រែតែថ្ងៃនេះគឺចង់បញ្ជាក់ថាឆ្លងនៅវិជ្ជកតផងផ្លូវថ្នល់ផងនិងគាត់ផងតែដោយលោកយាយភ្នំពេញក៏គាត់បានធ្វើវិជ្ជកតនឹងពីខ្នងតែ4បន្ទប់ដោយវាប្រគេនដល់ព្រះសង្ឃមួយ2កន្ទប់ហើយនៅសល់2កន្ទប់ទៀតដែលត្រូវវាប្រគេនដល់សង្ឃតែក្នុងនោះការពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធពីជំនាន់ព្រះអង្គគង់ធម្មានៅឡើយក៏ពុទ្ធសាមណេរដែលព្រះអង្គគង់នៅជាមួយព្រះអង្គច្រើនណាស់មិនបានធ្វើវាចកតអីឲ្យបានត្រឹមត្រូវជីករណ្ដៅបាំងទៅតាមស្លឹកទៅតាមរណាំងទៅតាមព្រៃតាមគួរដាដែលអាចទីមានកំបាំងដោយគួរសំនឹងធ្វើបានគឺជីករណ្ដៅប្រើប្រាស់នៅក្នុងវាចកតនេះហើយវាចកតនឹងគឺគ្រប់សត្វទាំងអស់ដែលអាចប្រព្រឹត្តទៅបានគឺมันមានសល់បុគ្គលណាមួយដោយជៀសមិនបានគឺត្រូវការតែប្រើប្រាស់ព្រោះយើងទាំងអស់គ្នាសុទ្ធសឹងតែប្រើនៅក្នុងអាហារគ្រោតគ្រៀតអញ្ចឹងហើយវាត្រូវការប្រើប្រាស់ហើយត្រូវត្រឡប់វិញមកវិញគឺប្រើប្រាស់នៅវាចកតតែត្រង់វាចកតនេះគឺតាមព្រះអង្គឲ្យអនុគ្រោះត្រង់កន្លែងណាដែលជាមានវិខុសសង្ឃសាមណេរប្រើប្រាស់គឺមិនអត់ប៉ះកន្លែងទីទឹកដែលអាចប្រើប្រាស់ឬទីលំហណាដែលអាចគួរប្រើប្រាស់ទៅបានគឺឲ្យបាំងឲ្យបិទឲ្យបិទបាំងឲ្យសំរុំដល់ព្រះសង្ឃដែលលោកប្រើប្រាស់អញ្ចឹងគឺថ្ងៃនេះដោយពុទ្ធចេតនាតាំងពីថ្ងៃធ្វើវាចកតទី1រហូតមកដល់ថ្ងៃនេះគឺបានឆ្លងនៅថ្ងៃស្អែកវាប្រគេនដល់សង្ឃតែអាត្មាសូមចម្រើនពរដល់ញោមទាំងអស់ដែលបានអញ្ជើញមកក៏ការដល់ដល់ដោយបានរៀបចំនឹងធ្វើនៅពិធីបន់ឆ្លងតែពាក្យថាឆ្លងនេះគឺឆ្លងតាំងពីថ្ងៃលះនៅទ្រព្យសម្បត្តិដែលលោកយាយ
បុគ្គលឲ្យគណៈកម្មការតាមទូរស័ព្ទថាឥឡូវអ្នកឲ្យយកប្រាក់ចំនួនប៉ុណ្ណេះទៅធ្វើឲ្យខ្ញុំទៀតរហូតមកដល់ថ្ងៃនេះគឺឆ្លងបានក្នុងពេលដែលសម្រេចជាលុយកាក់តែថ្ងៃនេះគឺឆ្លងបំពេញទឹកសធាថែមទៀតដោយនឹកឃើញថាបានធ្វើជាសេនាសនៈដោយវច្ចកតនេះហើយមុននឹងវេប្រគិនសង្ឃក៏នាំគ្នាធ្វើតីយធមមានចង្ហាន់បណ្ឌបាតប្រគិនតព្រះសង្ឃសម្រាប់បវរណានិងវេប្រគិនចំពោះព្រះសង្ឃនេះដោយមុញ្ញៈចេតនានិងអបរាវរៈចេតនាដែលត្រៀមបំរុងទុកនឹងពេលក្រោយពីថ្ងៃធ្វើដំណើរទៅកាន់លាលោកខាងមុខព្រោះបានរិះអាត្មាលើកឡើងខាងដើមថាសត្វធរចាស់ព្រោះធរនឹងវាចិត្តវិលត្រឡប់ទៅវិញនេះយើធរវិលត្រឡប់ទៅវិញមិនកាលពីមកនឹងមកពីណាតែដល់ទៅវិញក៏អត់ដឹងទៅណាដែររឿងធរហ្នឹងដែលអាត្មាមកបានឧបសម្បទាទៅឃើញធរហ្នឹងតាធរសង្វេកសង្វេកនៅក្នុងសัตว์លោកហ្នឹងគឺសบาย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 ស្អាប់ទៅមួយយំទៅពីរបីថ្ងៃស្ងាត់ពីយំសบายទៀតចឹងអត់បានគិតឃើញសង្វេកថាអូជីវិតរបស់អញដែលចិត្តដល់នឹងពេលទៅតើធ្វើយ៉ាងម៉េចមានអ្វីជាសំអាងមានអ្វីជាទីពឹងទ្រព្យសម្បត្តិក្នុងលោកនេះទោះបីមានទ្រព្យសម្បត្តិច្រើនតិចយ៉ាងណាក្តីពីថ្ងៃមុនអាត្មាសំដែងនៅក្នុងកណ្ដិនគឺពីថ្ងៃ700ហ្នឹងលើកបជាពីប្របាទមន្ធាតុងគាត់មានទ្រព្យសម្បត្តិរហូតដល់ស្ដេចចក្រគាត់សោយនៅក្នុងសម្បត្តិស្ដេចចក្រហ្នឹងក៏មិនគ្រប់គ្រាន់រហូតទៅដល់ឋានព្រះអិននោះនៅជាមួយព្រះអិនហ្នឹងអស់36ព្រះអិនទៀតក៏អត់គ្រប់ទៀតគណេះចិត្តត្រង់នេះបានជាអាត្មាលើកសរុបឡើងថាទោះបីមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយក៏មិនអាស្រ័យនៅលើទ្រព្យសម្បត្តិទេនៅលើចេះពិចារណាឃើញថាទ្រព្យសម្បត្តិទាំងអស់នេះមិនមានជាទីអាស្រ័យទៅជាមួយអាត្មាអញលុះត្រាតែអាត្មាចេះចែករំលែកទ្រព្យសម្បត្តិនេះធ្វើជាទីទុកឲ្យហើយស្រេចបើមិនបានធ្វើទេមុខជាអាត្មាអញនឹងលះលោកនេះចោលទៅចោលទ្រព្យសម្បត្តិនៅលើផែនដីដដែលហើយទ្រព្យសម្បត្តិមិនធ្លាប់មានអីយាយតាទាំងអស់នឹងដឹកសង្សារវត្តនឹងទ្រព្យសម្បត្តិច្រើននឹងតិចគឺរាប់មិនឈ្នះតែនៅតែបធរដែលមិនទាន់បានសម្រេចមិនទាន់បានជួបប្រទេសនៅសោតាសកទិអនាគាដែលមិនទាន់បានជួបក៏នឹងគឺអាត្មាភាពសូមជម្រាបនឹងចម្រើនពរប្រប៉ុណ្ណេះដើម្បីកុំឲ្យពេលវេលាច្រើនពេកដោយម្យ៉ាងគឺម្ចាស់គ្រូតែរៀបរាប់ហើយនឹងលោកម្ចាស់ខាងស្ដាំដៃនឹងលោករៀបរាប់បានច្រើនហើយស្អប់រំនៅជីវិតតែអាត្មាបច្ចៈរឿងជីវិតហ្នឹងព្រោះពេលចុងក្រោយអាត្មាឃើញនៅក្នុងបត្រៃ3ដកលោកអនាថាបណ្ឌិកៈដែលសថ្ថីដែលគ្រប់បានធ្វើទានប្រប៉ុណ្ណឹងតែលោកបានអប់រំបដាបដាលហូតទៅដល់ពេលគាត់ចិត្តស្លាប់ហ្នឹងលំបាកណាស់ញោមចិត្តស្លាប់ហ្នឹងលំបាកណាស់ទោះបីកូនក្តីបងក្តីប្អូនក្តីប្តីប្រពន្ធជាញាតិមិត្តអីគ្រាន់តែបានមកជួយសួរតែប៉ុណ្្នឹងទេតែត្រង់ឈឺនៅលើញោមទាំងអស់នេះហើយបានគាត់ឲ្យនាយបំរើនឹងទៅនិមន្តព្រះសារីបុត្រព្រះសារីបុត្រនិមន្តមកដល់ក៏លោកបានទូលមានសួរថាម៉េចដែលលោកសថ្ថីដែលសារីរៈលោកនឹងបានធន់ទ្រាំនៅបានទៀតទេក៏គាត់ឆ្លើយប្រាប់ព្រះសារីបុត្រថាមិនបានធន់ទ្រាំនៅទេសារីរៈនេះគឺកាន់តែដំណើរទៅមុខអញ្ចឹងក៏ព្រះសារីបុត្រលោកទូលមានថាឲ្យឈឺចោះតែកាយតែចិត្តកុំឲ្យឈឺនេះតែអប់រំពីបញ្ហាហ្នឹងឥឡូវបដាបដាទៅបានណាញោមពួកអាត្មាធ្លាប់ឆ្លងកាត់មក
ក៏ដូចឃើញយាយតាដែលរៀបនឹងធ្វើដំណើរទៅហ្នឹងជួបបញ្ហាច្រើនណាស់បញ្ហាទី1គឺចាស់ចាស់ហ្នឹងបានពោលថាបបាក់ចង់ងាប់កុំភ្លេចអាបបាក់ចង់ងាប់តែតងបបាក់ចង់ងាប់នេះដោយមួយយ៉ាងគឺខ្លួនឯងផ្ទាល់ហ្នឹងហ្មងត្រូវខំចម្រើននៅសេចក្តីល្អទោះបីបុណ្យកុសលបានធ្វើនៅទេយ្យធម៌សម្រាប់ប្រគិនតោប្រសងបបិននេះក្តីក៏សន្សំនៅកុសលឲ្យបានជាមហាកុសលឲ្យបានលោកចាក់គ្រូបានលើកឡើងថានៅក្នុងអបរាបរៈចេតនាហ្នឹងគឺពេលចិត្តស្លាប់ហ្នឹងហ៎ពេលចិត្តស្លាប់ហ្នឹងគឺចាំម៉េចគឺត្រូវទីពឹងខ្លួនឯងខ្លួនទីពឹងខ្លួនអត្តណោនិថោអត់មានពឹងកូនពឹងបងពឹងប្អូនអីអាត្មាថ្ងៃមុនហ្នឹងបានប្រាប់ឲ្យស្រេចមកថាគួរណាដែលគួរប្រាប់បានប្រាប់ញាតិមិត្តចិត្តខាងហ្នឹងឲ្យហើយទៅព្រោះលោកគ្រូអក្យលោកបានសំដែងតាំងពីឆ្នាំ8ផ្លាយមកគាត់លោកបានបញ្ជាក់ឲ្យថាយើងឧបមាពីបច្ចុប្បន្នហ្នឹងថាចាប់ចោលបានម្នាក់ចឹងចោះបលិសឥឡូវគេកាត់ទោសចោលហ្នឹងថាប្រហារជីវិតតែចោលហ្នឹងសុំទៅលាបងប្អូនសិនបានទេបលិសអត់ឲ្យទៅទេហើយយើងក៏ចឹងដែរពេលដល់មជ្ឈរាជមកដល់ពេលកំពុងអាត្មាសំដែងធន់ហ្នឹងបងមកយកអាត្មាហ្នឹងគឺអាត្មាអត់ប្រកែកគេត្រូវតែទៅចឹងមកហើយចឹងញូមក៏ចឹងដែរអញ្ចឹងគឺត្រូវតាំងស្មារតីអប់រំដោយលោកម្ចាស់ខាងឆ្វេងដៃលោកខាងស្ដាំដៃម្ចាស់គ្រូថាអប់រំជីវិតតាំងពីស្ដាប់បានថ្ងៃណាមកដែលជាធម៌សម្រាប់ជាទីពឹងនឹងទៀនតែលោកបានលះហើយនៅបឹងកុសលណាដែលជាអាចទីពឹងបានគួរយកទៅទីពឹងនៅអប់រំទៅក្នុងចិត្តឲ្យហើយស្រេចព្រោះបច្ចៈហេតុផលខាងដើមច្រើនណាស់នៅក្នុងការជាប់ជពាក់ការជាប់ជពាក់លោកចាក់គ្រូក៏សារលោកបានលើកដែរកូនក្មេងតែវាលេងបិឡុកបិឡតែវាមិនទាន់អស់ចិត្តវាទៅយករបស់វាលេងវាខឹងលេងចានលេងឆ្នាំងលេងគូក៏បីឲ្យវាលុកបិឡរបស់វាហ្នឹងហើយយាយតាហ្នឹងជាប់របស់អញហ្នឹងដែរចានេះរបស់អញនេះរបស់អានេះរបស់អញនេះរបស់អញតែអស់អត់មានរបស់គេសោះហ្នឹងទៅត្រៀមលក្ខណៈអញ្ចឹងត្រៀមលក្ខណៈថ្ងៃនេះគឺដោយបូកសរុបការងារដែលត្រូវសម្ដែងនៅក្នុងវចកតនេះគឺបានឲ្យប្រសង់បានប្រើប្រាស់ស្រួលនៅក្នុងដំណើរការបន្ទូបងឧចារៈនិងបស្សាវៈមួយយ៉ាងគឺប្រសង់ឆ្នាំនេះប្រែប្រួលច្រើនណាស់នៅក្នុងមណ្ឌលគឺព្រះអង្គក្មេងៗអញ្ចឹងចង់ឬម៉ាស៊ីនខ្លះខ្លះក៏ប្រើប្រាស់ហើយរៀបរូបអីហ្នឹងមកយក2ដង3ដងអញ្ចឹងក៏អាត្មានឹងព្រួយចិត្តដែរតែអាត្មាចាស់ជាងគេ659ហើយតែអត់ទាន់ទៅព្រួយរឿងរឿងរស់ម៉ាស៊ីននេះអាត្មាតើរឺឬបង្ហើយបដ ாய் នេះញោមរឺបង្ហើយកុំអត់ប្របាកតាមមករងកលាស់ឲ្យទៅមកអកម៉ូតូនឹងពីទៅហើយហើយអត់ប្របាកទេព្រោះឲ្យតែលុតចិត្តទៅគេលេងប្រកាន់អីហើយតែចិត្តឲ្យលុតចប់អត់មានប្របាករឿងអីអ្នកដតីបបះពាល់យ៉ាងណាយ៉ាងណាក៏អត់មានប្រកាន់អីដែរញោមក៏ចឹងដែរកុំភ្លេចណាព្រះអាត្មាថាតិចតែថាលោកតាសកុតលោកលេងប្រកាន់អាត្មាអញស្លាប់អញនៅប្រកាន់អត់ប្រកាន់ទេគេយកដាក់ក្តារមកជូហែអាឡានរូបនេះនោះក៏អត់ដឹងដែរនឹងសុំចម្រើនពរប៉ុណ្ណឹងទោះបីសំដែងមកហើយមានការខ្វះខាតយ៉ាងណាសុំប្រគេនបុណ្យកុសលនឹងដល់លោកចាក់គ្រូប្រទាំងលោកម្ចាស់គ្រប់ព្រះអង្គសូមលោកអនុមោទនានៅចំណែកបុណ្យខ្ញុំកាណាស្មើស្មើគ្នាសូមយងទាំងអស់សូមអនុមោទនាតែសាធុសាធុសាធុទាំងសូមអរប្រគុណលោកបងតា
ណាលោកដឹងតែដឹងមកអំពីនៅកុហកនឹងជំនាញខាងដុតខ្មោចតែមកក្រុមកលាគឺថាសោះអស់ចឹងមកណាព្រោះកាន់ការខាងនឹងហើយចិត្តងប់ទៅទៅតក់អីយ៉ាងម៉េចដឹងទាំងអស់ចឹងណាណាហើយបើយើងពិចារណាទៅដល់អ្នកស្លាប់នឹងគឺថាមិនដឹងជាមានស្អីដែលសំខាន់ជាងបុណ្យទៅទៀតមើលឥឡូវយើងនៅរស់យើងមាននៅសុខភាពយើងថាទ្រព្យសម្បត្តិអ្វីៗហ្នឹងវាសំខាន់ហើយប៉ុន្តែយើងមើលចំពោះអ្នកស្លាប់ទៅវិញទៅមើលតើអ្វីដែលជារបស់សំខាន់ណាស់សម្រាប់អ្នកស្លាប់សម្រាប់លោកសេដ្ឋីសម្រាប់កហបតីសម្រាប់អីអីទាំងអស់ណាអាត្មាដឹងមើលមើលស្លាប់ម្ដងច្រើនច្រើនដូចជានៅចិនអីប្រហែលខែមុននោះរញ្ជួយដីម្ដងអស់ប្រហែល10000ហើយគ្រាន់តែអត់ជំរកហ្នឹង5លានខ្នងផ្ទះណាហើយនៅភូមិនៅអីអីហ៎ពីមុនតិចទៅស៊ូណាមីអីចឹងទៅមានបានឲ្យព័ត៌មានយើងមុននេះណាប្រលោកនឹងមកអត់ឲ្យព័ត៌មានមុនណាពីក្មេងអាត្មាគិតថាអាត្មាឆោតពីក្មេងណាពីក្មេងមែនតើអាអង្គុយរងាច្មានឹងអីមើលមេឃមើលមេឃទៅឃើញអាពពកហមក៏ហមអីចឹងមើលទៅធ្លុះដឹងដល់ណាដល់នេះអីជាគិតចាណាថាបើបាក់ដីបាក់អីដឹងតောင်းអីនឹងអាជាគិតចឹងនឹងក្មេងមែនតើដល់ត្រឹងបន្តិចគេគិតថាគេឆ្លាតគេគិតបានអាត្មាគិតថាដែលដីណាចេះបាក់ថាដីអត់ចេះបាក់ណាពីក្មេងវាឆោតដល់ដល់ឡើយនេះលើដីបាក់មែនអញ្ចឹងវាល្ងងចាញ់ពីក្មេងពីក្មេងឆ្លាតជាងមានដីបាក់មែនមែនទេណាឬក៏ដូចសម័យព្រះអង្គពធរនីស្រុកនាងចេញចាទេវតតអីហ្នឹងគឺបាក់ដីអញ្ចឹងមែនតែត្រូវអត់បានត្រូវបាក់ហើយមានស្នាមរហូតដល់សប្តាហ៍ថ្ងៃហ្នឹងណានឹងអរគុណកណាទាំងពីរព្រះអង្គហើយញាតិញោមល្មមជ្រះថ្លាបានហើយហើយបុណ្យនឹងនឹងបន្តទៅនៅថ្ងៃស្អែកតទៅទៀតណាស្អែកនឹងមានការសម្ដែងពធធម៌មួយទៀតញោមកណាអាត្មាភាពក៏សូមអនុមោទនានៅព្រះបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទដែលបានធ្វើនៅពេលនេះក្តីតាំងពីយូរមកហើយក្តីណាហើយមានសំណួរមិនតាន់បកស្រាយប៉ុន្តែអស់អស់កសែតមិនចង់តបកបន្តិចណាខ្ញុំកាលណាបាសិកាចេតសួនណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រូជាទីគោរពដល់ខ្ញុំកាលណាងឿងឆ្ងល់មិនដាច់ស្រេចដូច្នេះខ្ញុំកាលណាយកពាក្យនេះមកប្រគេនម្ចាស់គ្រូបកស្រាយសួរថាអវិជ្ជានិងមោហៈពាក្យពីរនេះដូចគ្នាឬខុសគ្នាណែនខំដោយខ្ជិញជាអ្នកតែដូចគ្នាដោយអង្គធัวអង្គធัวគឺមោហៈអវិជ្ជាក៏ជាមោហៈមោហៈក៏ជាមោហៈនឹងហើយណែនតែក្រណថាយកទៅប្រើនៅក្នុងន័យផ្សេងផ្សេងគ្នាមោហៈនឹងគេច្រើនប្រើនៅក្នុងហេតុជាឫសគល់ជាមូលនៃអកុសលធัวផ្សេងផ្សេងដូចជា